ដែលអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Admin សាជាថ្មីក្នុងរឿងព្រះអាទិត្យទើបរះកុំភ្លេចជួយ Subscribe Channel Admin ម្នាក់មួយផងណាតបពីណាសង្វុនជួបគ្នាជាមួយនឹងបឿមជិនហើយគឺខឹងខ្លាំងណាស់គេបានវាយទៅចកោតឡានរបស់គេឡើងឈាមដៃហើយគេក៏លើកទូរស័ព្ទទេទៅរកមនុស្សម្នាក់ Manager គឹមខ្ញុំកំពុងតែនិយាយលោកប្រុសតូចតើលោកបានរកផ្ទះថ្មីបាននៅបើសិនជាលោកត្រូវការអីប្រាប់ខ្ញុំមកខ្ញុំគិតថាលោកគួរតែត្រឡប់ទៅនៅផ្ទះធំទៅអ្នកស្រីគឺបារម្ភខ្លាំងណាស់ Manager គឹមតើលោកនៅចាំវុនបញ្ជីមបានអត់គេគឺជាមិត្តរួមថ្នាក់របស់លោកមានកម្ពស់ប្រហាក់ប្រហែលជាលោកដែរលោកឆាប់ស៊ើបពីគេទៅតើឥឡូវហ្នឹងគេកំពុងតែធ្វើអីគេហើយស្ថានភាពរបស់គេបច្ចុប្បន្ននេះគឺយ៉ាងម៉េចដែរនិយាយហើយលេខាគឹមមកអត់តជាមួយនឹងណាសង្វុនទេគេស្ងាត់ដូចជ្រាបហើយលេខាគឹមក៏សួរបកទៅណាសង្វុនវិញថាតើវាតទៅជាមួយនឹង Deputy ជុនជយងមែនខ្ញុំសួរគ្រាន់តែចង់ដឹងពីគោលបំណងនៃរឿងនេះតែប៉ុណ្ណោះលេខាគឹមមកមើលទៅស្ដាប់តែបញ្ជារបស់ម៉ាក់របស់ណាសង្វុនទេហើយលេខាគឹមក៏ដាក់ខសំណើទៅណាសង្វុនថាបើសិនជាណាសង្វុនព្រមទៅទទួលអ្នកនាងសេរ៉ាគេនឹងព្រមជួយរឿងហ្នឹងរួចណាសង្វុនក៏យល់ព្រមប៉ុន្តែរឿងមិនចប់ត្រឹមហ្នឹងទេមើលទៅ manager គឹមគឺចង់ឲ្យណាសង្វុនហ្នឹងធ្វើលើសពីហ្នឹងទៀតថាម៉េចលោកចង់ឲ្យខ្ញុំហ្នឹងគេងជាមួយនឹងចុងសូរ៉ាអញ្ចឹងឯងបានហើយមិនបាច់ទេខ្ញុំនឹងទៅរកវាដោយខ្លួនឯងខ្ញុំគិតថាវាគ្មានប្រយោជន៍ទេលោកប្រុសព្រោះខ្ញុំបានធ្វើការទៅអង្កេតពីគេប្រហែលជារយៈពេល3ឆ្នាំមុនហើយឯកសាររបស់គេទាំងអស់គឺបាត់ត្រឹមតែពេលគេ transfer សាលាមកជាមួយនឹងលោកអ្នកស្រីបាន call មកខ្ញុំហើយអញ្ចឹងខ្ញុំលើកទូរស័ព្ទរបស់គាត់សិនហើយលោកគិតបន្តិចសិនទៅលេខមកមើលជុនជយងវិញជុនជយងដេកនៅក្នុងផ្ទះហើយគិតតែពី search រកឈ្មោះកន្លែងធ្វើការរបស់ប៊ឹមជីនទេជយងបានឆែកមើលហើយហើយគេក៏ឃើញថាក្រុមហ៊ុនហ្នឹងក៏មិនធម្មតាប្រហែលដែរឃើញអញ្ចឹងជយងក៏ដឹងដែរថាប៊ឹមជីនគ្មានចេតនាចង់ជួបនាងទេប៊ឹមជីនគ្រាន់តែមកទីនេះដើម្បីស៊ើបរឿងរបស់ជុងមេនសុងតែប៉ុណ្ណោះគឺព្រោះតែជុងមេនសុងហ្នឹងគឺជាកូនបំណុលរបស់ក្រុមហ៊ុនគេហើយជយងក៏កាន់តែយល់ទៀតដែរថារឿងហ្នឹងគឺជាករណីឃាតកម្មហើយប៊ឹមជីនណាក៏អាចត្រឡប់ទៅវិញបានដែរព្រោះគេដឹងមូលហេតុថាគេអាចទៅវិញដោយមិនបាច់ទុកដានឲ្យនាងក៏បានដែរប៉ុន្តែគេមិនអាចធ្វើអញ្ចឹងបានទេដោយសារតែគេដឹងថាវានឹងមានគ្រោះថ្នាក់ទើបគេព្យាយាមផ្ដល់តម្រុយឲ្យនាងដោយបង្ហាញពីអត្តសញ្ញាណរបស់គេហើយជូយ៉ងក៏នឹកសម័យដល់ពេលដែលគេថើបដល់ប៊ឹមជីនហើយប៊ឹមជីនធ្វើមុខបែបហ្នឹងគិតរួចហើយជូយ៉ងក៏ដើរចេញពីក្នុងបន្ទប់បើកទ្វារឡើងហើយនាងក៏និយាយថាថ្ងៃនេះជាថ្ងៃសៅរ៍ហើយម្សិលមិញខ្ញុំបានថើបវុនប៊ឹមជីមតែខ្ញុំគួរតែធ្វើវាឲ្យស៊ីជម្រៅជាងនឹងអត់ថ្ងៃនេះខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ធ្វើសាំងវិចសាំងវិចដែលដាក់ strawberry jam វុំជាមួយនឹងពងលាយជាមួយនឹងសាឡាត់ដែលវុនបញ្ជីមបានធ្វើជូយ៉ងដាក់ទាំងសប្បាយចិត្តហើយក៏ស្រែកថាតោះថ្ងៃហ្នឹងយើងធ្វើសាំងវិចញ៉ាំប៉ុន្តែអ្នកដែលចេញមកហ្នឹងគឺសាមដូទេហើយសាមដូនិយាយថាថាម៉េចអូវាគឺជាពេលដែលត្រូវមុជទឹកហើយនាងអាចចូលទៅមុជទឹកបានអឺប៉ុន្តែហេតុអីបានជាលោកផាក់សាមដូចេញមកពីកន្លែងហ្នឹងជាធម្មតាក្រែងវុនបញ្ជីមតែជាអ្នកមុជទឹកពេលយប់អគឺថាដោយសារតែមិនអីទេអញ្ចឹងតើវុនបញ្ជីមនៅឯណាគាត់បានត្រឡប់ទៅសេអ៊ូលវិញបាត់ហើយចុះពេលណាគេត្រឡប់មកវិញខ្ញុំអត់ច្បាស់ទេតើគេពិតជាត្រឡប់មកវិញអត់ខ្ញុំក៏មិនច្បាស់ពីរឿងហ្នឹងដែរឆាប់ឲ្យលេខរបស់គេមកខ្ញុំមកថាម៉េចឆាប់ឲ្យលេខរបស់វុនបញ្ជីមកខ្ញុំមកឲ្យខ្ញុំសុំទោសផងចំពោះរឿងនេះទោះជានាងវាយខ្ញុំទោះតែស្លាប់ទៀតក៏ខ្ញុំមិនអាចឲ្យលេខគាត់ទៅនាងបានដែរតើមនុស្សម្នាក់ហ្នឹងគេប្រាប់លោកមែនថាកុំឲ្យឲ្យលេខរបស់គេមកខ្ញុំតើនាងហៅណាគេថាជាមនុស្សម្នាក់ហ្នឹងគាត់គឺជាលោកបងរបស់ខ្ញុំណាខ្ញុំគ្រាន់តែនិយាយប៉ុណ្ណឹងតើលោកខឹងមែនអើយពិតជាគ្មានអីគួរនិយាយមែនហើយជួយងក៏ស្រែកខ្លាំងខ្លាំងថារត់គេចចេញទាំងបែបនេះហ៎គាត់មិនបានរត់ទេគាត់គ្រាន់តែមានរឿងត្រូវដោះស្រាយវាដូចតែគ្នាទេតែលោកដឹងអត់មនុស្សគ្រប់គ្នាអាចបាត់ខ្លួនចេញពីមុខខ្ញុំបានប៉ុន្តែវុនប៊ុនជាម៉ាគឺមិនគួរទេគេផ្ដល់ស្នាមដំបៅជាលើកទី2ដោយដឹងច្បាស់ហើយហើយទុកឲ្យលោកនៅទីនេះម្នាក់ឯងដោយខូខើបែបនេះប៉ុន្តែហេតុអីបានជាលោកនៅទីនេះលោកផាក់សាំដូនៅពេលដែលមនុស្សម្នាក់នោះមិននៅទីនេះផងគឺព្រោះតែរឿងតាក់ទងជាមួយនឹងជងមេងស៊ូមិនទាន់ដោះស្រាយរួចទេអញ្ចឹងគាត់ឲ្យខ្ញុំនៅទីនេះដើម្បីមើលរឿងនឹងហើយគាត់ថែមទាំងឲ្យខ្ញុំនិយាយជាមួយនឹងនាងហើយឲ្យខ្ញុំនឹងមើលថែនាងឲ្យបានត្រឹមត្រូវទៀតផងអូអញ្ចឹងមានន័យថាគេនៅទុកអ្នកឃ្លាំមើលនៅកន្លែងហ្នឹងទេអត់ទេគាត់ឲ្យខ្ញុំមើលថែនាងបងប្រុសរបស់ខ្ញុំមិនដែលឲ្យខ្ញុំធ្វើរឿងបែបហ្នឹងទេមិនអីទេចាប់ទុកថាវាជារឿងធម្មតាទៅចោះតើគេទៅដេញតាមអ្នកដែលជំពាក់លុយនៅពេលចុងសប្តាហ៍មែនហើយការងារដែលអ្នកចង់ការប្រាក់ធ្វើណាគឺញ៉ៃញ៉ៃខ្លាំងណាស់យីជូយ៉ងហើយគេមានលប៉ុណ្ណាណីថាគេទៅដេញតាមអ្នកចងការលុយអត់ទេបងប្រុសរបស់ខ្ញុំគឺជាមនុស្សដែលធ្វើអីគិតបានមកចត់ណាស់គាត់មិនធ្វើរឿងបែបហ្នឹងទេសូម្បីតែពេលដែលគាត់សម្រាក chairman ឲ្យគាត់ធ្វើអីក៏គាត់មិនបានធ្វើតាមដែរថាម៉េចអូអត់ទេអត់មានអីទេ។ ហើយទុកសាំដូឲ្យនៅមួយជូយ៉ុងដូចទុកអ្នករីកាឲ្យជូយ៉ុងអញ្ចឹងត្រឡប់មកមើលម្ដាយរបស់ណាសង្វនកំពុងតែត្រៀមខ្លួនស្លៀកពាក់ទៅជួបនរណាម្នាក់ហើយគេក៏ពិភាក្សាជាមួយលេខាគេមកឲ្យត្រៀមមនុស្សនៅក្រៅភោជនីយដ្ឋានហ្នឹងហើយក្នុងហ្នឹងក៏ឃើញមានប្រុសសង្ហាម្នាក់កំពុងតែរៀបចំខ្លួនពាក់នាឡិកាហើយនឹងពាក់ខោអាវក្រូសេផងដែរមើលតារៀងក៏ដឹងដែរថានរណាគេសង្ហាញាក់តែហ្មងហើយម្ដាយរបស់ណាសង្វនជាមួយនឹងលេខាគេមកក៏បន្តនិយាយគ្នាទៀតលេខាគេមកបានរាយការណ៍ពីរឿងរបស់ណាសង្វនទៅម្ដាយរបស់គេទាំងអស់ទាក់ទងជាមួយនឹងរឿងរបស់ណាសង្វនឲ្យលេខាគៀមហ្នឹងស៊ើបរឿងរបស់វឹមប៊ុនជីមហើយនឹងទាក់ទងជាមួយនឹងរឿងរបស់ជូយ៉ុងដែរ admin ឆ្ងល់យប៉ែហ្នឹងកូនស្រឡាញ់គេចិត្តឈួតហើយហើយម្ដាយវិញគិតតែពីរុញគេឲ្យចេញឆ្ងាយពីកូនមកវត្តទៅគិតតែពីថាចង់ឲ្យកូនល្អប៉ុន្តែគ្មានទេចង់ឲ្យកូនទៅការជាមួយនឹងអ្នកមានដើម្បីលើកស្ទួយមុខជំនួញទេគិតមើលជូយ៉ុងអត់មានទ្រព្យសម្បត្តិមែនប៉ុន្តែជូយ៉ុងឆ្លាតខ្លាំងណាស់ហើយការងារក៏ល្អដែរឥឡូវគេទាំងពីរអ្នកឡើងឡានហើយដើម្បីទៅជួបនឹងភ្ញៀវរបស់គេតែខ្ញុំមកមិនបានយឺតម៉ោងទេត្រូវអត់គេទាំងពីរអ្នកក៏មកដល់ក្នុងហាងហើយមានវត្តមានបុរសក្មេងម្នាក់ហើយគេក៏និយាយថាសូមអង្គុយទៅខ្ញុំនឹងធ្វើអីឲ្យអ្នកទាំងពីរហូបម្ដាយរបស់ណាសង្វនគិតថានឹងជួបទៅ chairman ដែលមានរូបចំណាស់ប៉ុន្តែផ្ទុយទៅវិញគឺមកជួបក្មេងសោះមួយសន្ទុះក្រោយមកបុរសក្មេងម្នាក់ហ្នឹងក៏លើកត្រេមួយមកដែលមានភេសជ្ជៈត្រៀមជាស្រេចពេលដែលលើកយកមកដល់ម្ដាយរបស់ណាសង្វនក៏ភ្ញាក់ជាខ្លាំងព្រោះតែទាំងអស់ហ្នឹងគឺជាអ្វីដែលនាងតែងតែកំងទៅលេខាគៀមដើម្បីធ្វើវាឲ្យនាងហើយនាងក៏ចាប់ផ្ដើមឆ្ងល់ថាហេតុអីបានជាគេដឹងថានាងមានទម្លាប់នេះនាងក៏ចាប់ផ្ដើមនិយាយទៅប៊ឹមជីនថាវាពិតជាមិនអាចទេដែលលោកមានរសជាតិនិយមបែបនេះតើលោកអាចដឹងរឿងនេះមកពីណារួចប៊ឹមជីនក៏និយាយយ៉ាងសុភាពរាបសារទៅម្ដាយរបស់ណាសង្វនថាបើខ្ញុំមានការបំពានបំពានទៅអ្នកស្រីត្រង់ណានោះឲ្យខ្ញុំសុំទោសផងប៉ុន្តែការងាររបស់ខ្ញុំគឺតម្រូវឲ្យមានការស៊ើបមុនអំពីព័ត៌មានរបស់ដៃគូសហការនីមួយៗវាគឺជាទម្លាប់ទៅហើយខ្ញុំគឺឈ្មោះវុនប៊ុនជីមមកពីក្រុមហ៊ុនហិរញ្ញវត្ថុ JBK ម្ដាយរបស់ណាសង្វនមិនពេញចិត្តទេមើលទៅហើយនាងក៏បន្តនិយាយថាខ្ញុំត្រូវការការណាត់ជួបដែលមានវត្តមានរបស់អ្នកដែលអាចសម្រេចចិត្តបាន Chairman គឺមិនដែលចូលរួមកម្មវិធីដែលជួបគ្នាបែបនេះទេគាត់គឺទៅបានគេលួចចាក់កាលពីប្រហែលឆ្នាំមុនប៉ុន្តែឥឡូវនេះគាត់មានសុខភាពល្អខ្លាំងណាស់ពិតជាល្អខ្លាំងណាស់ដែលបានលើបែបហ្នឹងតើអ្នកត្រូវការប្រាក់ដែលមានចំនួនច្រើនទេក្នុងករណីហ្នឹងតើត្រូវការស៊ើបទុកមុនអត់តើអ្នកត្រូវការទំហំសាច់ប្រាក់ប្រមាណតើជាក់ស្ដែងឲ្យច្រើនបំផុតបានប៉ុន្មានរឿងនេះគឺយើងមិនអាចមើលនឹងភ្នែកបានទេ Director យើងត្រូវតែធ្វើឲ្យវាច្បាស់លាស់មើលពេលខ្ចីដំបូងបើមិនអញ្ចឹងទេចុងបញ្ចប់វានឹងរញ៉េរញ៉ៃជាមិនខានត្រឹម8 billion សម្រាប់ការចាប់ផ្ដើមនេះម្ដាយរបស់ជូយ៉ងដាក់ខសំណើតម្លាក់ទៅខ្លាំងខ្លាំងតែម្ដងប៊ឹមជីនក៏និយាយតទៅវិញថាមិនមែនខ្ញុំគ្មានលុយឲ្យនោះទេប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យច្បាស់លាស់ជាមួយនឹងការប្រាក់តែប៉ុណ្ណោះខ្ញុំយល់ទោះយ៉ាងណាអ្នកស្រីក៏ជាអ្នកដែលត្រូវស្នងមរតកពីក្រុមហ៊ុនហាន់យុកដែរជាអ្នកដែលអាចរកបានប្រាក់ចំណេញដល់ទៅ1.03 trillion កាលពីឆ្នាំមុនពាក្យដែលប៊ឹមជីននិយាយប្រមាណម៉ាត់ហ្នឹងធ្វើឲ្យម្ដាយរបស់ណាសង្វនគឺសប្បាយចិត្តខ្លាំងមែនតើតើលោកគិតថាវានឹងចំណាយពេលយូរប៉ុណ្ណាត្រឹមតែមួយអាទិត្យគឺវាគ្រប់គ្រាន់ហើយសម្រាប់ការរៀបចំប្រាក់បង្វិលឲ្យអ្នកស្រីបន្ទាប់ពីអ្នកស្រីមើលឡើងវិញនៅឯកសារដែលក្រុមការងាររបស់យើងផ្ញើទៅហើយខ្ញុំមិនដែលគិតថាវានឹងងាយស្រួលបែបហ្នឹងទេវាគឺមានចំនួនច្រើនណាស់ប៉ុន្តែការសម្រេចចិត្តរបស់លោកគឺលឿនពេកហើយលោកគិតអញ្ចឹងទេត្រឹមកេរ្តិ៍ឈ្មោះរបស់អ្នកស្រីគឺវាគ្រប់គ្រាន់ហើយសម្រាប់ឲ្យពួកយើងនឹងធ្វើការជាមួយហើយម្យ៉ាងវិញទៀតអ្នកស្រីគឺបានបង្ហាញពីចំណុចខ្សោយរបស់អ្នកស្រីហើយចំណុចខ្សោយខ្ញុំហ្នឹងហើយបើសិនជាមានរឿងអីខុសប្រក្រតីកើតឡើងនោះពួកយើងគឺមិនបារម្ភទេពួកយើងគឺពិតជាមានជំនាញក្នុងការប្រមូលលុយមកវិញពួកយើងមានភាពជឿជាក់ថាយើងនឹងអាចប្រមូលលុយមកវិញបានលើសពីចំនួនដែលពួកយើងបានដាក់ទៅហើយប៉ុណ្ណាមនុស្សដែលមានឱកាសបាត់បង់ច្រើនគេនឹងមិនធ្វើឲ្យមានកំហុសនោះទេនិយាយចាប់សម្ដីវួនបញ្ជាមក៏ក្រោកឡើងហើយដើរចេញទៅហើយគេនិយាយថានេះគឺគ្រាន់តែជាការចាប់ផ្ដើមទេម្ដាយរបស់ណាសង្វនណាក៏តាមមើលប៊ឹមចិនពីក្រោយហើយគិតក្នុងចិត្តថាខ្ញុំមិនធ្លាប់ដឹងទេថាវុនប៊ឺនជីមគឺជាប្រភេទមនុស្សបែបណាប៉ុន្តែយ៉ាងណាខ្ញុំក៏យល់ពីអ្វីដែលគេចង់និយាយគេពិតជាមនុស្សដែលធ្វើខុសពីអ្វីដែលគេគ្រប់គ្នាបានធ្វើត្រឡប់មកមើលជូយ៉ងវិញជូយ៉ងបានជិះឡានមកជាមួយនឹងសាមដូមកដល់សេអ៊ូលវិញហើយមកដល់ភ្លាមដូចជាដឹងក្លិនអញ្ចឹងក៏មានទូរស័ព្ទទេមកជូយ៉ងប្រាប់ឲ្យជូយ៉ងនឹងឡើងមកសន្តាគារនៅសេអ៊ូលនៅថ្ងៃស្អែកហើយធ្វើមកយកវាឲ្យមកដល់មុនម៉ោង9:30នាទី AM និយាយទៅដាក់បជាមកបែបតន់ហន់ហ្មងប៉ុន្តែជូយ៉ុងគឺស៊ាំជាមួយនឹងរឿងហ្នឹងហើយជូយ៉ុងក៏ឆ្ងល់ដែរថាហេតុអីបានជាចាំបាច់ឲ្យនាងយកឯកសារហ្នឹងទៅឲ្យនៅណាសង្វននៅសន្តាគារទៅវិញហើយសាំដូហ្នឹងក៏និយាយថាតើនាងចង់ឲ្យខ្ញុំជូននាងទៅអត់? ពីកន្លែងហ្នឹងទៅសូអ៊ូលវាមិនចិត្តទេណាវាឆ្ងាយខ្លាំងណាស់ខ្ញុំបានទទួលបញ្ជាមកថាខ្ញុំត្រូវតាមមើលបងស្រីរហូតនៅពេលដែលបងស្រីចេញពីក្រុមហ៊ុនទៅខ្ញុំអរគុណណាស់ដែលជូនខ្ញុំមកប៉ុន្តែហៅខ្ញុំតែបងស្រីលោកមិនមានអារម្មណ៍ថាចម្លែកទេហ៎បងស្រីមានអាយុប្រហែលជាមួយនឹងបងប្រុសរបស់ខ្ញុំត្រូវអត់ឆ្នាំនេះខ្ញុំទើបតែមានអាយុ28ឆ្នាំទេចុះតើលោកស្គាល់វុនបញ្ជីមយូរប៉ុណ្ណាហើយគឺប្រហែលជា6ឆ្នាំមុនតើលោកមានមិត្តស្រីហើយនៅខ្ញុំអូនាងបានឃើញបងប្រុសរបស់ខ្ញុំហើយត្រូវអត់កន្លែងណាដែលគាត់ទៅគឺតែងតែមានមនុស្សមកជុំវិញគាត់រហូតស្រីស្រីទាំងអស់នោះព្យាយាមមកដើម្បីតាក់ទាញចិត្តរបស់គាត់ប៉ុន្តែបងប្រុសរបស់ខ្ញុំគឺពិតជាតឹងរឹងខ្លាំងណាស់បងប្រុសរបស់ខ្ញុំគាត់មានបញ្ហាចាញ់ជាតិអាល់កុលពេលមួយនោះនៅពេលដែលគាត់ស្វឹងខ្លាំងខ្ញុំបានសួរគាត់ថាហេតុអីបានជាគាត់ចេះតែរត់គេចពីមនុស្សស្រីហើយគាត់បាននិយាយថាគឺដោយសារតែមានមុខមនុស្សម្នាក់ដែលគាត់មិនអាចបំភ្លេចបានហើយពេលហ្នឹងឯងដែលយើងដឹងថាប្រកាសជាមានមនុស្សស្រីណាម្នាក់ដែលអាចឆក់យកបេះដូងគាត់បានហើយពេលដែលយើងបានដឹងថានាងនៅមានជីវិតរស់ហាពួកយើងពិតជាអរគុណទៅដល់ទេវតាខ្លាំងណាស់អើយសាមដូអើយសាមដូអីក៏ខ្ជិះខ្ជូតខ្លាំងម្ល៉េះហើយជឿយងក៏និយាយថាហាខ្ញុំពិតជានឹកលោកខ្លាំងណាស់វុនបញ្ជីមហើយសាមដូក៏និយាយថាត្រូវហើយខ្ញុំក៏នឹកគាត់ដែរហើយសាមដូមិនដឹងស្អីដែរទេនោះនឹកគេដែរ។